វាសួរបងសៃចាថ្ងៃនេះលក់ដាច់ទេបងដាច់បងចាអូមកហូបច្រើនមុខមែនតើណែនាំតិចមើលបងមានអីគេខ្លះនេះមានត្រីងៀតអាំងត្រីងៀតអលឹកអូត្រីងៀតអលឹកត្រីដែងអាំងចាព្រោះចាអីកែបអាំងកែបបោកចាពួកអាំងអូច្រើនមុខដែរហាវនោះអានេះផ្អកអីគេបងផ្អកដល់3ប្រភេទផ្អកចៀនហើយនឹងម៉ាំឆាទឹកគ្រឿងចាមានឈួតមុខនេះឈួតឈួតទាំងអស់សិតតែធ្វើខ្លួនឯងទាំងអស់មែនបងចាសិតតែខ្លួនឯងអូដាក់ត្រីចាបន្លែស្រស់ស្រស់នេះមកពីស្វាយរៀងអូពីច្រើនយើងយកមកពីខែស្វាយរៀងបងចាចាចាពីច្រើនម្ហូបទាំងអស់យើងចាប់ផ្ដើមធ្វើតាំងពីម៉ោងហ្មងតែពួកឯងឥឡូវតែម៉ោង10ទេហើយអស់លីងអីចាយើងចាប់ផ្ដើមធ្វើតាំងម៉ោង5មកអូពីម៉ោង5ភ្លឺទៅអញ្ចឹងអាវាញ់វិញបងស្រីផានីតាបានរៀបរាប់ច្រើនអំពីម្ហូបមានគ្រឿងលក់មានផ្អកអុយតំណងមែនតើអញ្ចឹងចង់ដឹងអំពីហាងរបស់បងវិញដែលមានឈ្មោះថាមិត្តភូមិហ្នឹងមូលហេតុដំបូងឯងបានជាបងដាក់ឈ្មោះថាមិត្តភូមិហ្នឹងចាខ្ញុំដាក់ហាងឈ្មោះមិត្តភូមិនេះមកពីម្ហូបហ្នឹងវាសិតតែខ្មែរដូចថាម្ហូបមួយមួយអញ្ចឹងចាំទេសអញ្ចឹងគេមានសញ្ញាសម្គាល់របស់គេដូចថាបរាំងវាត្រូវតែមានស្ដេចអីកំប៉ាំងអីអញ្ចឹងឯណាឡងបរាំងអីហើយហូបកូរ៉េក៏វាមានទំជីហូបជប៉ុនក៏សម្គាល់របស់គេមួយមួយអញ្ចឹងហូបខ្មែរវិញក៏សម្គាល់ទៅលើប្រហុកគ្រឿងអលក់ហើយយើងដាក់ឈ្មោះមិត្តភូមិគឺជាស្រុកកំណើតយើងគឺហូបដែលយើងញ៉ាំទៅនឹកឃើញដល់ស្រុកកំណើតរបស់យើងចា៎ទស្សនិកជនថ្ងៃនេះម្ចាស់ហាងសឺគឺស្រស់ស្អាតមែនតើបានក្រងជាមួយនៅសម្លៀកបំពាក់បែបប្រពៃណីខ្មែរជាលក្ខណៈទៅវត្តភ្ជុំបិណ្ឌផងដោយសារតែថ្ងៃនេះនាងខ្ញុំចង់ដឹងអំពីមុខម្ហូបនៅពិធីបុណ្យភ្ជុំបិណ្ឌដែរថាតើបងមានមុខម្ហូបពិសេសអីគេខ្លះដែលនឹងបម្រើជូនទៅដល់អតិថិជនរបស់យើងចា៎ទីនេះម្ហូបមានច្រើនមុខតែយើងរើសមកបែងចែកបានខ្លះដូចជាធ្វើនៅក្នុងហាងនេះ30មុខអញ្ចឹងប៉ុន្តែបែងចែកសំខាន់ជា3ប្រភេទគឺទី1សម្លទី2គ្រឿងអាប់និងទី3គ្រឿងបុកចាខ្ញុំធ្វើម្ហូបជុំបិណ្ឌហ្នឹងព្រោះអីម្ហូបខ្ញុំសិតតែម្ហូបម្រូវញ៉ាំរាល់ថ្ងៃផងនិងអាចជាម្ហូបបែបនេះជុំបិណ្ឌចូលឆ្នាំក៏ត្រូវទាំងអស់គ្រប់មុខដូចថាបែបនេះយើងវាចូលចិត្តហក់ប្អកដូនតាយើងចូលចិត្តអញ្ចឹងយើងត្រូវតម្រូវតាមដូនតាពុកដៃរបស់យើងដែលចូលចិត្តការគាត់នៅរស់អញ្ចឹងមានតែប្រហុកប្រអកស្លោករីស្លោកោស្លោអ្វីដែលដូនតាយើងចូលចិត្តយើងនឹងយកទៅប្រគេនព្រះសង្ឃដូចគ្នាចា៎ទិសជាជាទីគោរពឥឡូវនេះមុខម្ហូបប្រហែលជា5 6មុខបានឋិតនៅលើតុអាហារហើយដោយអ្វីដែលបងស្រីបានបញ្ជាក់អញ្ចឹងម្ហូបទាំងនេះគឺសុខសឹងតែជាម្ហូបដែលអាចយកទៅដង្វាយទៅព្រះសង្ឃឬក៏ថាអាចយកទៅវត្តបានហើយឥឡូវចង់ឲ្យបងជួយណែនាំតិចមើលតើម្ហូបទាំងនេះមានឈ្មោះអីគេខ្លះចា៎មានពិផាវពុទីអាម៉ុកកាលីខៀវទឹកគ្រឿងតែងៀតរលឹកចា៎បានទាំងអស់នេះគឺពីផៅចានេះប្រហុកទេចាខ្ញុំមិនខំគ្នាវិញទៅហើយមកពីអានេះធ្វើពីពីនេះធ្វើពីផុកហើយគ្រឿងស្ទំក៏ខុសគ្នាពីផៅមានគាគ្រាមមានទឹះដូងមានទឹះឆ្អើរអីចឹងទៅណាហើយដល់ពេលនេះ
ខុសគ្នាមានប្រហុកវិញនេះកពិវិញចារយៈពេលដូចនេះប្រហែលជាយូរជាងចំអិនប្រហែលគ្នាចាឥឡូវហេតុអីបានជាមុខម្ហូបនេះមានពណ៌ខៀវទៅវិញដែលយើងអាសាឃើញថាការីវាពណ៌ក្រហមអញ្ចឹងណាបងពួកអីក្មេងខ្លះអត់សូវស្គាល់ការីពណ៌ខៀវទេស្គាល់តែការីក្រហមតែសប្តាហ៍មុនបងបានលើកយកការីក្រហមមកស្លជូនបងប្អូនយើងទៅវត្តហើយហើយនេះយើងសប្តាហ៍នេះយើងដូរការីខៀវដោយសារថាគ្រឿងគ្រៅដូចគ្នាតែខុសពីក្រហមមកខៀវវិញអើខៀវយើងធ្វើខ្ញីនឹងជីវ៉ាន់ស៊ុយចាចាហើយដូចគ្នាសាច់ចង់បានសាច់មាន់ក៏បានសាច់គោអីក៏បានតែពាក្យច្រើនប្រើសាច់មាន់ជិះបងប្រសិនជាគេយកទៅវត្តហើយដើម្បីរក្សាសុខភាពឬក៏កម្ដៅអីអញ្ចឹងតើបងមានតិចនិចអ្វីដែរដើម្បីរក្សាសុខភាពនៅស្អាតល្អដើម្បីយកទៅវត្តទៅបើកមើលស្រាក់ទៅអូស្អាតហើយនឹងអាចដង្វាយទៅដល់ព្រះសង្ឃបានអញ្ចឹងណាដូចទៅបន្លែអញ្ចឹងខ្ញុំរៀបធ្រាប់អីលកចេកអីអញ្ចឹងទៅណាចាហើយនឹងនេះមុននឹងដាក់ស្រាក់ខ្ញុំកម្ដៅអញ្ចឹងថាបើទៅវត្តចិត្តចិត្តដែរអញ្ចឹងណាព្រមជុំវិញបំពេញយើងហ្នឹងដូចថាកោះដាច់កោះអីអញ្ចឹងមហូបយើងនៅក្ដៅចាចង់ក្ដៅវាមានគ្រប់នៅសាខាទាំងអស់គេកំងតាមសាខា8សាខាអញ្ចឹងវាវត្តគឺដុំបំពេញហ្នឹងជុំវិញហ្នឹងគឺបានក្ដៅទាំងអស់ចាជឿញថយចេញសុំគុំគុំពុំបនខ្ញុំថ្ងៃជុំធំផងគុំពុំបនខ្ញុំថ្ងៃជុំធំផងច្រើនរបស់ជាម្ហូបខ្មែរដូចជាផ្អកប្រហុកហើយត្រីអាំងសឡសឡទឹកប្រាំខ្យងអញ្ចឹងបាទម្ជូរវាស្រែស្រែយូររសជាតិគាត់ចុចគាត់ធ្វើត្រូវចិត្តខ្ញុំទី1ប្រហុកច្រើនហើយនឹងហូបទៅវាថាម្ជូរវាជូរជូរចោតជូរឲ្យថាជូរដុតល្អអញ្ចឹងណាបាទឯតម្លៃយើងគិតទៅវាមិនថ្លៃបើយើងគិតទៅវារំសងគេណាវាទទួលយកបានខ្ញុំយល់ថាម្ចាស់ហាងហ្នឹងគាត់មានកម្រិតមួយគឺជួយលើកស្ទួយម្ហូបខ្មែររបស់យើងព្រោះអីដោយសារតែជាទូទៅអ្នកដែលគាត់ធ្វើការគឺគាត់ញ៉ាំបាយខាងក្រៅគាត់អាចមានឱកាសញ៉ាំបាយដែលហាងម្ហូបអ្វីដែលគាត់ចូលចិត្តតាមបែបស្រុកស្រែឬក៏ប្រពៃណីរបស់យើងអញ្ចឹងណាអញ្ចឹងទៅនៅពេលដែលគាត់បានទទួលទានអាហារហ្នឹងគឺទីមួយគឺគេហៅថាស្អាតនិយាយទៅគាត់ធ្វើនៅនេះគឺស្អាតនិយាយថាអនាម័យល្អទីពីរទៀតនៅពេលដែលយើងញ៉ាំយើងមានអារម្មណ៍ថានៅនៅផ្ទះខ្លួនឯងចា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 ំទឹកគ្រឿងបែបខាងបាត់ដំបងព្រោះអីខ្ញុំគាត់ជាអ្នកមកពីខេត្តបាត់ដំបងដល់ពេលអញ្ចឹងដូចមានជាស្លាបចាវ៉ាហើយនឹងទទួលភ្នំវិញអញ្ចឹងគឺជាបន្លែដែលកម្រមួយដែលនៅទីផ្សារខ្លះគឺអត់ធ្វើមានលក់ឯងអញ្ចឹងគឺយើងពិបាកក្នុងការរត់ទិញអញ្ចឹងដល់ពេលដែលយើងបានមកញ៉ាំនេះគឺយើងអត់ចាំបាច់មកទិញច្រើនអញ្ចឹងគ្រាន់តែយើងកំងគឺយើងទទួលអាហារមួយគេហៅថាបែបធម្មជាតិពិតៗហ្នឹងទេហ្នឹងឯង